RAK Porcelain ជាអ្នកបង្កើតកម្រិតច្នៃប្រឌិតថ្មីៗប្លែកៗលើសម្ភារៈប្រើប្រាស់ចាន Porcelain ដែលធានាលើគុណភាពនិងអនាម័យមានការរចនាម៉ូដល្អឥតខ្ចោះចេញពីអ្នកឯកទេសផលិត Porcelain Collection ការច្នៃប្រឌិតថ្មីប្លែកនិងជួយបន្ថែមសោភ័ណភាពអាហាររបស់លោកអ្នកការផ្តល់ជូននូវចាន Porcelain មានគុណភាពខ្ពស់តាមស្តង់ដារអន្តរជាតិធន់នឹងភាពកោចស្កូតម៉ាត់កែមធន់នឹងកម្ដៅបានរហូតដល់ 300 អង្សាមានផ្ទុកសារធាតុពុលក្នុងចាន 100% ដែលធ្វើឲ្យខូចរសជាតិអាហារនិងប៉ះពាល់ដល់សុខភាព ទទួលបានវិញ្ញាបនបត្រហាឡាពីសហរដ្ឋ អាមេរិក ផ្តល់ជូននូវសេវាលើការធានាលើគុណភាពរយៈពេលមួយឆ្នាំ ក្នុងឱកាសបុណ្យអុំទូកខាងមុខនេះ លោកអ្នកនឹងទទួលបានតម្លៃពិសេស ឈុតធំ 28 មុខ មានឈុតពេញកាហ្វេ ឈុតអាហារពេលព្រឹក ពេលថ្ងៃ ពេលល្ងាច តម្លៃត្រឹមតែ $350 និងមានការថែមជូនកញ្ចប់ពិសេសរហូតដល់ $50 RAK នាំមកជូនដោយគុណភាពនិងឧត្តមភាព